អូនជិះពោះអេប៉ាចូលសិនអត់ទេខ្ញុំចូលលេចឡើយប៉ាចូលសិនអត់ទេខ្ញុំចូលមុនប៉ាចិត្តមិនដែរអើយអូនប៉ាខ្ញុំចូលមុនអត់ទេអេប៉ាចូលមុនជិះមកជិះប៉ាជិះមកលេចឡើយអូយអូនណាលឿនឡើងជិះលើកអូយអេហៅនោះហៅវៃតើហៅគេចាញ់ញ៉ាំពីណានៅដីហ្នឹងតើចាំងហើយនៅទៅងំគ្នាទិញខ្ចងយកមកឆាញ៉ាំដូចខ្វះហូបអីប៉ាយផ្ទុះខ្ញុំពីកើតអ្នកកាប់ខ្ញុំទិញដល់អូនវាយដល់អូយម៉ាអូយបានអីហូបម៉ាក់ខ្មែកអីក៏ស្អុយល្អម្លេះជួហំចាក់តាក់សោះអូមកអូអូយប៉ាចូលមុនប៉ាចូលមុនចូលមុនប៉ាលឿនហ្នឹងអូយប៉ាលឿនប៉ាលឿនហ្នឹងប៉ាលឿនម៉ាអូយមកចាស់យើងឥឡូវមានខ្មោចអញ្ចឹងអូយខ្ញុំមិនដឹងទេតែខ្មោចនឹងមុខដូចមីអូនមួយដែលយើងទៅស្បែកទៅដឹងឲ្យអភេងហ៎ម្នាក់ដឹងហីអូយអភេងកូនយើងចូលអីក៏បានយូរម៉េចខ្មោចអត់លឹងវាអីអាកុំឡើយបាទមកខ្ញុំមកលើអាបាទទៅជាប់ទៅជាប់ហើយទៅជាប់ខ្ញុំមិនដឹងបើកមើលទៅហើយបើកទៅកូនដឹងខ្លួនមកធ្វើម៉េចទៅអើយមានធ្វើម៉េចហត់ទៅអីនៅណាហ្នឹងមិញតែមកខ្មៃដាស់មិននៅវាស្រែវិញអូយនឹកម៉ែនេះត្រូវម៉ែសិនកូនភែកូនភែមិនកូនណាយូរខ្លីចឹងសោះអត់មិញដល់ហើយតាំងពីជាភ័ក្រស្នាប់បាត់ទៅបាយក៏មិនហូបតកក៏មិនផឹកតោះពួកយើងទៅជួយយងលោមគាត់ឲ្យគាត់សាបាយពីបិមាត់អីតោះយងតោះកូនឆេមិញមិញកុំបបាក់ចិត្តពេកអីណាម៉ែនឹងវិញមិញសាបាយពីបិមាត់ទៅអីអូយមិញមិនហូបទេមិញមិនហូបចឹងប្រយ័ត្នឈឺមិញលេបមិនចូលអូយខ្ញុំដឹងថាមិញញ៉ាំប្រវត្តិចិត្តខ្លាំងទៅប្រសាបែរអត់ចូលតែមិញញ៉ាំថយតកំប្រឹងអត់លេបបែរអត់ចូលប្រយ័ត្នឈឺមិញអូយមិនចឹងទេវាឆ្អែតទៅទៀវគឺតែឡងពីចានកងមិញអាណាលេបចូលទៀតដាក់លេណា
ខ្ញុំនិយាយថាកាភ្នាក់កូនឯងងាប់បាត់អីហើយចាឃើញអញមកពីណាបានមិនដឹងហ្នឹងហ៎គេចូលបន្លងពេញភូមិនេះអត់តែឯងមួយខ្ញុំមានទៅណាខ្ញុំនៅផ្ទះតាអូថាមិនចូលបន្លងផងហីចូលបន្លងអីខ្លាចអស់លុយអ្ហេកំរិះក៏កំរិះម៉ែគាត់ទៅយកទៅតាមអីមែនងាប់តែយកទៅតាមទេតែបើរស់នៅនេះវាអត់លុយពិបាកអូចាញ់ហ៎ចាញ់ហ៎ឃើញបងអាយរ៉ាមិនល្អហ៎ដាប់ហើយផ្ដាំទៀតតែកុំឲ្យយកប្តីទៅយកប្តីខ្លួនឯងអស់អាយុហើយអញ្ចឹងមកគេមកទៅដឹងមួយម៉ែមិនឲ្យពីរមិនឲ្យបីមិនឲ្យដល់ពេល4ម៉ែឲ្យខ្លួនឯងស្លាប់ម៉ែនអើយកូនភែអើយម៉ែនៅខ្លួនឯងណាមកលេងម៉ែផងកូនម៉ែចាប់ភែបើចាឯងនៅនងឆាប់ចេញមកពួកខ្ញុំនឹកចាឯងណាកូនភែម៉ែនៅកូនណាខ្ញុំមកម៉ែកូនភែI miss you too, mommy and my friend. ចាំតិចតិចចាំខ្ញុំទៅលេងប៉ុន្តែលើខ្ញុំទៅលើពួកលើសិនគាត់មិនចូលបងខ្ញុំឃើញហើយស្អាតណាស់ព្រះម្ចាំងថ្លៃអើយតាស្រងត្រើនត្រើយមកពីឋានណាអូនអោអត់ចង់ដូចទេពធីតាវងវែងអាត្មាក្នុងព្រៃឯងអង្គអីកាឯងនៅរស់បាក់ TikTok ក៏លើកបត់នឹង Facebook ក៏លើកបត់នឹង YouTube ក៏លើកបត់នឹងហើយឥឡូវឯងងប់ឯងមកលើកបត់នឹងទៀតណាឃើញហើយស្អាតនឹងព្រះម្ចាស់ថ្លៃអើយតើប្រងត្រានត្រោមកពីឋានណាចំពីណាគេជាងប្រុសស្រីហ្នឹងវៃតែងាយនឹងបបួលជាងកราวខេមួយស្មាឥឡូវបានតាចាំតែខ្លាយស្អីនិយាយហើយឲ្យមានកលាស់ពេលសំដីណាក៏ថាយ៉ាងចាឯងងាប់បាត់ហើយមិនផងទៅឋានរੂអត់ទេអត់ទេមកពួកឯងអីក៏ស្អុយម៉េចមកខ្ញុំមិនស័កសមនឹងឋានរੂអីស័កសមនឹងឋានសួរអាទៅណាទៅទៅឋានរੂក៏ដោយឋានសួរក៏ដោយទៅបាត់បាត់ក៏មិនលើកឯងអីមកឲ្យខ្ញុំលើកមិនខ្មិចបើពួកឯងមិនចូលបងខ្ញុំផងហ្នឹងហេហើយដឹងថាមកពីណាថាឯងមិនចូលបងនេះខ្ញុំលុស្ដាប់ពួកឯងហើយនឹងមកខ្ញុំនិយាយគ្នាមិញណាហេខ្មោចអីក៏អត់សិលធម៌ម៉េចលុស្ដាប់គេនិយាយគ្នាបើកាខ្ញុំនៅរੂដាក់ចូលរៀនមកសិលធម៌ផងណាអាមិនអីទៅអស់លេងអើយអូយហើយកូនភែអើយកូនភែអូខ្ញុំចង់អីមកណាលេងណាឯងបតៃកូនឯងវងងាប់ហើយទៅណាបាត់បាត់ទេមកតាមចង់កម្មចង់ពៀយកទៀតអូយមកឡើងខ្ញុំកតាថ្ងៃធំកំងនេះកូនភែទៅឡងគេធ្វើអីបើចង់ឡងមកឡងម៉ែមកម៉ែមិនខ្លាចខ្លួនឯងទេនំស្រួយសលៃស្រួយតាទេរសជាតិលឹកខ្ទិះដូងឆ្ងាញ់មែនឡើយ
រសជាតិនំកោស្លឹកតយក៏ឆ្ងាញ់ដែរអូនចាបងនិយាយទៅនំស្រស់សាលៃហ្វ្រូតាទីឆ្ងាញ់គ្រប់រសជាតិណាស់នេះណែនំស្រស់សាលៃហ្វ្រូតាទីនំស្រស់សាលៃហ្វ្រូតាទីរសជាតិនំកោស្លឹកតយនិងនំស្រស់សាលៃហ្វ្រូតាទីរសជាតិលាតខ្ទិះដូងនំស្រស់សាលៃហ្វ្រូតាទីរសជាតិបង្អែមខ្មែរឆ្ងាញ់នំស្រស់សាលៃហ្វ្រូតាទីផលិតនៅប្រទេសកម្ពុជាតាមស្តង់ដារចំណីអាហារពិភពលោកមានក្រុមហ៊ុនដើមនៅសហរដ្ឋអាមេរិកនិងមានឈ្មោះបោះសម្លេងជាង100ឆ្នាំមកហើយនំស្រស់សាលៃហ្វ្រូតាទេចែករំលែកភាពរីករាយជាមួយរសជាតិបង្អែមខ្មែរសម្រាប់អាជីវករចង់កម្មង់នំស្រស់សាលៃហ្វ្រូតាទេយកកបដំឬលុយរៃបន្តសូមតេតើងតាមលេខទូរស័ព្ទនេះប៉ាម៉ាក់អើហើយអីទៅទៅដល់កូនគេខ្ញុំមួយអញមិនទៅទៅដល់ឲ្យទេទៅដល់3នាក់ងាប់ទាំង3នាក់ឯងវិញចៃដននឹងប៉ាប៉ាចង់ថាខ្ញុំចងាយមែនអាពូគិតមើលខ្លួនឯងដល់បងឯងអឺបងឯងទៀតពីអូយអូយខ្មោចយកប៉ាប៉ាចាញុំបងអូយបងឯងចាំអូនបងអ្នកគ្រូចាប់ខ្មោចនឹងទៅវាមកញញ័យគូសាយខ្ញុំរហូតមែននឹងអ្នកគ្រូចាប់វាទៅណាទៅណាបាត់បាត់ទៅល្អនេះខ្មោចចង្រៃយកស្លាប់ហើយបែកជាមិនចូលឋានទៅរួចបែកជាមិនលើកមិនឡើងទៅលោកទៅវិញខ្ញុំចង់ឡើងមិនចាចង់វាយគ្នាវែនមកមកមកចូលមកជាមួយណែណែណែរុងណែនុកណែនុកណែនេះក៏ដាក់ដីហុកកាយក៏ជើងធាក់នេះល្អថ្ងៃនេះយើងនឹងឲ្យនាងឯងស្គាល់ពីឆ្នាំខ្លាំងទៅចាស់ចូលមកចូលមកចូលមកអូអុយកាជិតខ្មោចគេរើសអើងណាខ្ញុំទៅចាប់ជិះក៏បានដែរណែបងផេងណាបាទឲ្យលុយនៅក្នុងខ្មោចនោះ 5,000 ទៅទិញថ្នាំដុសធ្មេញស្អុយមកសាហាវបាយបាយទៅចាប់ជិះទេបាយបាយនំស្រូវសាលៃហ្វ្រូតាទីចែករំលែកភាពរីករាយជាមួយរសជាតិបង្អែមខ្មែរ